ក្រោកពីដេកថ្ងៃបងប្អូនក្រោកពីដេកថ្ងៃយកនំពីអ្នកឆ្មាទៀតហើយហើយបានមើលមួយឆ្មាឲ្យទៅម្ចាស់យកនំឲ្យទៅម្ចាស់យកនំនឹងឆ្មាកលឹងហ្មងឥឡូវម្ចាស់កំពុងហាយហាយអត់បានមើលហាយមើលខំនេះតាមថ្នេរវានេះខំហ្នឹងខំតាមថ្នេរវាតិចទៅហាយចុងទៅនឹងថ្នេរវានេះគេធ្វើកាញ់កាញ់ហ្នឹងមើលអូហាយចុងអត់បានជូរីនៅស្ងៀមមើលចាំតែអាយជូរីនៅស្ងៀមមើលចាំម្ចាស់ឲ្យនៅទៅអង្គុយទៅជើងម៉ាពពុបលើយកស្រួលដាក់លើជើងម៉ាសិនពពុបអស់លើមើលហៅបើហៅវាសិនដាក់លើជើងម៉ាខាងណាខាងខាងនំខាងមាត់អាចាស់ញ៉ាំមុនតិចទៅអាម្ចាស់ញ៉ាំមុនសិនអាម្ចាស់ឃ្លានណាឥឡូវឲ្យឆ្មាមួយសិនឆ្មានេះគោឃ្លានអាម្ចាស់នោះគោឃ្លានក្រោកពីដេកមកនេះក្រោកពីដេកថ្ងៃសក់ឡើងកត្រើងសក់ឲ្យក្រោកពីដេកដឹងតែទៀមទានំហើយឲ្យឆ្មានឹងឲ្យតែម្ចាស់ក្រកដើរតាមរហូតម្ចាស់ក្រកដឹងឲ្យបាននំណែនោះអស់ហ៎នោះអេទៅខំដៃបោះទៅក្រើមជូរីនឹងឃ្លានជាងម្ចាស់ទៀតឃ្លានអាម្ចាស់នោះក៏ឃ្លាននោះម៉ាក់មកមើលទៀតនោះនឹងអត់ពីកចោបទេណានោះពីកចោបហើយញ៉ាំច្រើនពេកចុរីចុរីលោកយកហ្មងចុរីចាំគេឲ្យចាំបូរិនឲ្យឆ្ងាញ់ទេនំនឹងអត់ឆ្មានំនឹងឆ្ងាញ់ណាស់ច្រើនតិចអាចាំហ្នឹងថ្ងៃណាចុរីជូរីអស់ឡើងហ្មងឡើងយកដៃទាញយកនំហ្មងសុំតិចបាននេះមកចាំមើលជូរីឡើងអូនចាំមើលឈប់អាណាវាអត់ណជួលជាដល់អូម្ចាស់ដាក់ច្រើនម៉េះតិចអស់ខាន់ម្ចាស់ដាក់ច្រើនពេកអស់ខាន់ម្ចាស់ហើយនំតិចផងថ្ងៃបលែងជាមួយឆ្មារត់លេងជាមួយឆ្មារហូតបូរិននោះអត់គ្នាមានតែឆ្មាហ្នឹងបលែងគ្នាឥឡូវកូន3ទៀតមានមជូរីថ្ងៃដើរជួនកូនឥឡូវកូនចេះដើរហើយកូននោះមើលស៊ីចូលចិត្តណាស់នំឲ្យតនំឲ្យតអូនបរិនក្រកឡើងដឹងឲ្យបាននំស៊ីហ៎ក្រកមកដើរតាមរហូត
ដើរតាមបូរិនមាវមាវមាវវាឃ្លានវាឃ្លាននំហ្នឹងវាដឹងថាម្ចាស់ក្រកពីដេកម្ចាស់ហ្នឹងឃ្លាននំហើយហើយម្ចាស់ឃ្លាននំតែយកនំស៊ីវាបានស៊ីដែរអញ្ចឹងវាចេះហើយវាដើរតាមម្ចាស់មិនមិនអត់ចាស់ចេះចេះហើយឆ្មាអូនបូរិនសវល3ស្អាតណាបងប្អូនសវលឥឡូវរៀងចាស់តិចក៏នៅរៀងក្មេងអូសវលស្អាតណាឥឡូវសោកហើយរោមឡើងស្មាធេងឥឡូវរោមរៀងរុះខ្លះហើយវារៀងចាស់ហើយកូននិយាយទៅឆ្មាហ្នឹងអាយុប្រហែល10ឆ្នាំហើយ10ឆ្នាំជាងផងបងបូរិនទៀតនោះម្ចាស់លើកអោដាក់ទាំងអស់ហើយប្រាប់ឆ្មាផងថាអស់ហើយឆ្មាអូនបូរិនឈ្មោះជូរីជូរីអើយអស់ហើយនោះមើលអស់ហើយប្រាប់វាអស់ហើយដល់អស់ដឹងដែរតើវិញសូវជួជ្រាលហើយនេះដល់ដឹងនំអស់ហ៎អីទៀតហើយបងប្អូនមើលអីនំលក់ណានំណាអូនយកនំណាមិញនំឆ្ងាញ់ណានំនំនឹងឆ្ងាញ់ហ៎អូនតាច់តិចញ៉ាំអាអូនចូលចិត្តញ៉ាំនំនឹងអូនចូលចិត្តញ៉ាំឆ្មាក៏ចូលចិត្តញ៉ាំបងប្អូនចង់ទិញនំអីទិញតែអូនបរិញ្ញទៅមាននំឆានឆ្ងាញ់នេះនំកឡោនេះក៏មានដែរបងប្អូននេះនេះនំនេះសម្រាប់ក្មេងដាច់ដោះហីក៏បានដែរនេះក្មេងដាច់ដោះឲ្យក្មេងហូបល្អអានំហ្នឹងនំកប៉ុងអានេះនំកប៉ុងដែរនេះនំនេះអានេះនំដំឡូងប្រាំងបងប្អូនណាដំឡូងប្រាំងស្រូវសលីអីនិយាយទៅនំប្រភេទហ្នឹងក្មេងតូចតូចហូបទៅក្តៅខ្លួនទេឲ្យឆ្ងាញ់ទៀតនំហ្នឹងណ៎នេះនោះនំទៀតសម្រាប់នំប៉ាន់អូនបរិញ្ញបាទនេះនំប្រភេទនំប៉ាន់អូនបរិញ្ញញ៉ាំបានមានអាហលមានអត់ហលមកបានមកចង់ជុះរីជ្រួលជ្រាលហើយញ៉ាំទឹកសិនកូនកុំឲ្យទៅកៅស៊ីថ្មិញញ៉ាំនំរួចញ៉ាំទឹកនេះកូននេះចង់ផឹកទឹកទេវាជុះរីវាមិនចេះផឹកទឹកទេញ៉ាំទឹកឲ្យច្រើនបានល្អបានកុំចាប់វាកុំចាប់វាកាន់លែងវាណោមួយដោះមកឲ្យកូនបាវឲ្យជូរីហ្នឹងហ៎ជូរីឆ្អែតឲ្យទៅកូនបាវកូននៅចាំមកដូចឯងនៅចាំនោះមកទៅឯបើតតាណាទៀតណោមកចេញក្រៅអូនចកាហ៎អូនចេញមកក្រៅមកកាន់ផងទៅលេងកូនឆ្មាទៀតហ្នឹងអូនបរិញ្ញណ៎ណែមើលស្រីស្អាតមកទិញចកាហើយមើលកូនគេចេះមកទិញអញ្ចឹងបូរិនប្រើបានទេឥឡូវខ្ជិលមើលណែកូនកំមុំគេខ្ជូតដល់កទិញអីអូនទិញអីទិញចកាវិញណាទិញអូនម៉ាក់ឲ្យទិញហ៎តែអូនបូរិនមានលក់ចកាមានលក់ចានបាយមានលក់ចានកាទៀវ
លែងវាទីរូតនេះចង្ហាលចង្ហាលក៏មានមានគ្រប់មុខអោបាយបាយបងប្អូនមួយមើលមែនមើលបាយបាយស្រួលមើលបាយបាយមួយមើលបាយបាយប៊ីប៊ីមួយទៀតអូដៃសិតសក់កុំដៃដៃសិតរុំឆ្មាបាយបាយ